ខ្ញុំបាទសូមបន្តបង្ហាញជូននៅព័ត៌មានជាបន្តទៀតជុំវិញក្រសួងមហាផ្ទៃវិញម្ដងបាទបានជំរុញឲ្យអង្គការសង្គមស៊ីវិលនឹងត្រូវតែប្រកាន់នៅជំហរអព្យាក្រឹតដែលអាដាមបរិយោរដ្ឋមន្ត្រីដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺអាដាមសូខេងបាទកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2013ម្សិលមិញនេះបានរំលឹកដល់អង្គការសង្គមស៊ីវិលសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនានាឲ្យអនុវត្តភារកិច្ចរបស់ខ្លួនប្រកបដោយតម្លាភាពបាទអព្យាក្រឹតភាពស្របតាមលក្ខន្តិកៈនឹងច្បាប់ជាធរមានដែលចុះកិច្ចសន្យាជាមួយនឹងក្រសួងមហាផ្ទៃនាពេលកន្លងមកនោះការអំពាវនាវបែបនេះរបស់អាដាមអបនិយរដ្ឋមន្ត្រីគឺគ្រាដែលក្រសួងបានសង្កេតឃើញថាមានអង្គការសង្គមស៊ីវិលសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនកំពុងធ្វើសកម្មភាពផ្តល់ការគាំទ្រដល់បុគ្គលនិងគណបកនយោបាយអាដាមក៏បានអំពាវនាវបែបនេះតាមរយៈលិខិតមួយកាលពីម្សិលមិញបានបន្តទៀតថាអង្គការសង្គមស៊ីវិលសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនតូចកំពុងផ្តល់ការគាំទ្រដល់បុគ្គលនិងគណបកនយោបាយមួយតែមិនបានបញ្ចេញឈ្មោះនោះឡើយតែយ៉ាងណាក្តីក៏គេអាចដឹងថាជាគណបកសង្គ្រោះជាដែរអាចបានបញ្ជាក់ទៀតថាអង្គការសង្គមស៊ីវិលសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលទាំងនោះបានធ្វើសកម្មភាពនានាដោយផ្ទាល់និងដោយប្រយោលជាសេចក្តីថ្លែងការណ៍ឬជាការអំពាវនាវឲ្យប្រជាពលរដ្ឋបោះឆ្នោតគាំទ្រគណបកនយោបាយមួយឬធ្វើចលនាឲ្យប្រជាពលរដ្ឋធ្វើបាតុកម្មតវ៉ាប្រឆាំងទៅនឹងបុគ្គលឬក៏គណបកនយោបាយមួយឬក៏ស្ថាប័នរបស់ជាតិឬក៏របស់រាជរដ្ឋាភិបាលក៏ដូចជាលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះហើយការធ្វើឡើងរបស់ក្រុមអង្គការសង្គមស៊ីវិលទាំងនោះត្រូវបានអាយដាមរដ្ឋមន្ត្រីបានចាត់ទុកថាជាសកម្មភាពដែលមានលក្ខណៈផ្ទុយពីលក្ខន្តិកៈរបស់អង្គការសង្គមស៊ីវិលសមាគមឬក៏អង្គការមិនមែនរដ្ឋាភិបាលដែលបានតម្កល់ទុកនៅក្រសួងមហាផ្ទៃនិងច្បាប់នានាជាធរមានជាដើមបាទទោះបីជាយ៉ាងណាអាយដាមក៏បានថ្លែងអំណរគុណចំពោះអង្គការសង្គមស៊ីវិលសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលបានចូលរួមយ៉ាងសកម្មជាមួយនឹងរាជរដ្ឋាភិបាលដើម្បីអភិវឌ្ឍសង្គមកម្ពុជាលើវិស័យសេដ្ឋកិច្ចសង្គមកិច្ចកសិកម្មសុខាភិបាលអភិវឌ្ឍធនធានមនុស្សលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតច្បាប់ការលើកស្ទួយសិទ្ធិមនុស្សលក្ខណៈហើយសកម្មភាពទាំងនោះស្របទៅតាមលក្ខន្តិកៈរបស់ខ្លួនដោយបានតម្កល់ផលប្រយោជន៍របស់ជាតិនិងរបស់ប្រជាពលរដ្ឋជាចម្បងនិងគោរពបាននៅគោលការណ៍អព្យាក្រឹតមិនប្រកាន់នានាការនយោបាយនិងមិនបម្រើផលប្រយោជន៍បុគ្គលឬក៏គណបកនយោបាយណាមួយឡើយហើយសូមបញ្ជាក់ថានាពេលបច្ចុប្បន្នមានអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិប្រមាណជាជាង3000អង្គការបានកំពុងដំណើរការនៅប្រទេសកម្ពុជាហើយអង្គការទាំងនោះភាគច្រើនដោតទៅលើសិទ្ធិមនុស្សនិងសុខភាពជាដើមតែយ៉ាងណាក្តីនាពេលកន្លងមកគេក៏បានសង្កេតឃើញអង្គការសង្គមស៊ីវិលមួយចំនួនដែលតែងតែអះអាងថាខ្លួនឈរលើអព្យាក្រឹតនោះក៏បានចូលរួមសកម្មភាពជាមួយនឹងគណៈបកនយោបាយជាពិសេសនោះគឺគណៈបកប្រឆាំងតែម្ដងបន្ទាប់ពីធ្វើការអំពាវនាវតាមរយៈលិខិតនោះអាយដាមអបនិយរដ្ឋមន្ត្រីក៏បានសម្ដែងនូវក្តីរំពឹងទុកថាអង្គការសង្គមស៊ីវិលសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលទាំងនោះនឹងអនុវត្តភារកិច្ចរបស់ខ្លួនប្រកបដោយតម្លាភាពអព្យាក្រឹតភាពស្របតាមលក្ខន្តិកៈនិងច្បាប់ជានានាជាធរមានដែលបានសន្យាជាមួយនឹងក្រសួងមហាផ្ទៃនោះ